នៅព្រឹកថ្ងៃអាទិត្យទី20ខែតុលាឆ្នាំ2024ក្នុងពេលិច្ចប្រជុំពិធីជុលកណ្ដ្នែងប្រធានាធិបតីឥណ្ឌូនេស៊ីសម្ដេចមហាបរតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាក៏បានឆ្លៀតប្រ as ្រ័យទាក់ទងសួស្ដុកនិងសំណេះសំណាលជាមួយលោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងលោកជូកូវីដូដូអតីតប្រធានាធិបតីឥណ្ឌូនេស៊ីផងដែរជាការកត់សម្គាល់រាល់ពេលជុលរួមកម្ពុជាផ្សេងៗកម្រិតដំបាននឹងអន្តរជាតិ សម្ដេចមហាបវរធបតីតែងមានប្រសើរទទួលជាមួយមេដឹកនាំបណ្ដាប្រទេសនានាដែលបង្ហាញឲ្យឃើញពីអិរិយាប័តនិងទំនាក់ទំនង់ល្អក៏ដូចជាការបង្កើតភាពស្និទ្ធស្នាលដែលជាបច្ច័យល្អសម្រាប់ការដឹកនាំទាំងផ្ទះទទួលបានកម្ពូលរទ្ធិដឹកទំនើបឡើងចិត្តทั่วយ៉ាងថ្មីសិនឡើងជាចរន្តគ្រឿងភ្លាមភ្លាមនឹងការបញ្ចុះដំឡៃជាចរន្តទៀតសម្រាប់ខែតុលានេះពីបរិយាមេកុងឡែន